ជម្រាបសួរបងប្អូនប្រជាពលរដ្ឋខ្មែរទាំងអស់ដែលរស់នៅក្រៅស្រុកនៅក្នុងស្រុកជាពិសេសគឺពុកម៉ែបងប្អូនប្រជាពលរដ្ឋខ្មែរដែលរស់នៅឯក្នុងស្រុកសូមមេត្តាមកអាកិច្ចស្នងការមកស្នងមកអាកិច្ចស្នងការអឺឋានរាជធានីភ្នំពេញនៅជាប់ដីជាសភារាសូមមេត្តាប្រជាពលរដ្ឋខ្មែរទាំងអស់ចូលរួមទាំងអស់គ្នាដើម្បីឲ្យអគ្គស្នងការដោះលែងអ្នកមីងមូសុភួរហើយឥឡូវនេះឃើញថាមានការចូលរួមពីលោកពូហូវ៉ាន់លោកពូកុងសុភីកុងសុភាលោកពូកងកំហៈលោកពូដាំសិតនិងលោកពូមីសវណ្ណរានៅក្នុងដំណងគណៈបាសុភួរជាតិដតីទៀតអញ្ចឹងនេះខ្ញុំសូមអំពាវនាវទៅដល់យុវជនសិស្សនិស្សិតជាពិសេសប្រជាពលរដ្ឋខ្មែរសូមមេត្តាមកអគ្គស្នងការនៅជាប់ដីជាសភារាទាំងអស់គ្នាដើម្បីទាមទារឲ្យពួកគាត់ដោះលែងអ្នកមីងមួសុខួននិងតំណាងរាស្ត្រពីររូបទៀតចាសសូមអរគុណសូមជួយចែករំលែកវីដេអូនេះផង